Prudence ស្ស្រី Baby Prudence អញតែងតែនិយាយពីការសំសម្រាប់ទិញអ្វីដែលអញចង់បានអញមានត្រឹមតែរូបរបស់នោះសោះស្រាប់តែមិនបានប្រមាណអតីតផងអញទិញវាបានភ្លាមអញធ្វើបានដោយមិនដេចអូមកពីខ្ញុំតែរៀបគម្រោងមុននឹងទិញវានឹងណាគម្រោងខ្ញុំសង្ឃឹមថាវាអាចជួយខ្ញុំបានដូចគ្នាចូលចិត្តធ្វើការរកលុយក្នុងធ្វើការខ្លាំងដល់យកសំរាប់ចេញសមាធិធ្លាក្រោយផ្ទះប៉ុន្តែនៅទីបំផុតមិនដឹងហេតុអ្វីឡើយដូចខ្ញុំអររលីងខ្លាចជាទម្លាប់ទៅហើយឯងចូលចិត្តធ្វើការរកលុយឯងខំធ្វើការខ្លាំងណាស់តែបើមិនប្រយ័ត្នណាស់ធ្វើឯងប្រហែលឬគេនិយាយថាឯងចាយឥឡូវចំណេញឥឡូវប្រអប់លុយគ្មានសល់អ្វីធ្វើមកខ្ញុំបង្កើនលុយបង្កើនលុយបង្កើនលុយបង្កើនលោកចាយខ្ជាខ្ជីត្រូវលះបង់កុំតែងអ្វីព្រាមតាមចិត្តខ្ញុំមិនចង់ចាយខ្ជាខ្ជីចាយខ្ជារៀបក៏ដឹងសម្រាប់ពេលណាមួយឯងនឹងទិញស្គរនោះបានក៏ប្រួយវ៉ាវខ្ញុំមិនដែលឃើញស្គរណាលុយដូចមួយនេះទេហាអាណាលុយ5ដុល្លារមិញបាប៊ីចាំទស្សនាប្តីឯងកំពុងមើលនឹងអាចមានរបងខ្លាំងធ្វើឯងប្រាថ្នាដូចជាកែនផ្សេងផ្សេងឬរូបតុក្កតាតែក៏ដឹងឯងនៅរលីបាត់ទៅរួមលុយដែលឯងសន្សំគ្មានស ਾਲ នៅប្រហែលខ្ញុំប្រយ័ត្នលើលុយដែលខ្ញុំរកបានខ្ញុំនឹងចេះជីវីអាចបាច់តែសិនមិនខាននឹងទេបានណាតែមិនឲ្យខ្ញុំចាយខ្ញុំពិតជាចង់បានស្គរនោះណាសម្រួលមកខ្ញុំបង្កើនលុយបង្កើនលុយបង្កើនលុយបង្កើនឯងនឹងមានលុយគ្រប់គ្រាន់មិនខានបើឯងមិនចាយលុយចឹងអស់ដែររកបានខ្ញុំមិនចង់ចាយខ្ជះជាចាយខ្ជះជាចាយខ្ជះជាចាយបងឯងក៏មិនថាឯងអាចធ្វើបានហើយនឹងមិនថាថាគ្មានអ្វីក៏បាក់ឡើយអរគុណ Prudence ខ្ញុំគិតថាខ្ញុំយល់ហើយឯងចង់មានន័យថាបើខ្ញុំមិនចាយលុយទាំងអស់ដែលខ្ញុំមាននោះលុយដែលខ្ញុំអាចសំនឹងការឡើងរហូតខ្ញុំអាចទិញស្គរដែលខ្ញុំពិតជាចង់បាននោះមែនត្រូវហើយបាប៊ីខ្ញុំស្រឡាញ់សម្លេងនេះណាស់សំនឹងទិញគឺជាមេរៀនអមួយរៀលសំសំស្មើនឹងមួយរៀលដែររហូតរៀបគាត់ដល់សម្រាប់ពីយូរនឹងឆាប់ឯងនឹងមានលុយគ្រប់នៅពេលបន្ទាប់រៀបគាត់ដៅអីលើស្គរនោះជារបស់ខ្ញុំចេញក្រុមក្រុមលុយកាក់នឹងទុកដាក់សំសំខ្ញុំមើលវាកើតពេលមានប៉ះពាល់វាឯលើស្គរនេះជារបស់ខ្ញុំគ្រប់ពេលវេលាហេ Prudence គម្រោងរបស់ឯងពិតជាបានផលមែនតើខ្ញុំគួរសន្សំសម្រាប់អ្វីបន្ទាប់